ដោយការសង្ស័យមែនបងប្អូនហើយច្បាស់ចែអញ្ចឹងបានមកហូបមករយៈពេលនេះចេញមកដូចតែរៀងប្លែកណាបើថាប្រើអាមីឲ្យធ្វើមុខម្ហូបបាទអានេះគឺភៀងភៀងបើថាប្រើអានេះឲ្យធ្វើអាមីនឹងស្គប់យកហ្មង នេះលេបបន្លែនេះផងហូបឲ្យយកមកដាក់មកមកជីក្រុមចឹងម៉ែលឿនឡើងខ្លាយឡើយមកមើលសោកជួយភ្លូគ្នាមើលឆ្ងាញ់អត់ឆ្ងាញ់ ពេលខ្លះមានអាកូនក្តឹបចុងភៅភ្លោះទាំងពីរហ្នឹងបងប្អូនបាទមិនស្រួលប្រើអីប្រហែលដែរទេបាទបើថាយើងប្រើគឺស្រួលប៉ុន្តែបើសិនជាចាត់ការងារឲ្យម្នាក់នោះជាអ្នកដែលកាន់ការងារផ្សំគ្រឿងបាទដាក់គ្រឿងអីចឹងជំនួយការរបស់គេគឺដឹងថាដូចថារៀងផ្លឹកផ្លឹកថ្មឹងថ្មឹងមិនដូចអត់សូវយល់ការងារអញ្ចឹងបងប្អូនខ្ញុំមិនដឹងថាមកពីចំនួនផ្ទៃក្នុងឬយ៉ាងណាទេបាទតាមដានទស្សនាឲ្យដឹងបងប្អូនណាថាតើបាទវាមកពីមូលហេតុអ្វីអញ្ចឹងថ្ងៃនេះដូចគ្នាបងប្អូនអើយរដូវកាលនេះគឺថាមេឃឲ្យតែថាម៉ោង3ម៉ោង4ឡើងគឺអូភ្លៀងធ្លាក់ទាំងមេទាំងមេហើយហើយនេះបាទកូនខ្ញុំឯហ្នឹងគឺមានអ្នកធ្វើម្ហូបហើយមានអ្នកលាងចានហើយបាទថ្ងៃនេះគឺអានេះគេអ្នកលាងចានម្ដងដល់វេនគេណាហើយពួកខ្ញុំក៏មានប្រើប្រាស់ជាមួយនឹងសាប៊ូលាងចានបាទម៉ាកផ្កាដែរពីព្រោះជាផលិតផលផលិតក្នុងស្រុកខ្មែរយើងផ្ទាល់បាទមានចុះបញ្ជីបាទចបផនិងមន្ទីរថ្នាក់ជាតិអីត្រឹមត្រូវស្របច្បាប់ទាំងអស់ណាបងប្អូនបាទពេលដែលយើងលាងទៅបាទវាអត់មានជាតិកាត់ដៃឬក៏បាទក៏អូបឈួលខ្លាំងរហូតដល់ជាប់ចានជាប់ឆ្នាំងយើងទេបាទសាប៊ូម៉ាកផ្កានេះលាងសម្អាតបានស្អាតភ្លឺចែងចាំងបាទកាត់ជាតិខ្លាញ់ដែលជាប់ប្រឡាក់នឹងឆ្នាំងយើងបានល្អបងប្អូនហើយតម្លៃក៏ធូរសមរម្យដែរហើយឥឡូវនេះក៏លេចមកមើលការដែលខ្ញុំបាទធ្វើម្ហូបវិញម្ដងថ្ងៃនេះបានត្រីរស់បងប្អូនហើយបាទទិញគេយកមកប្រោះទុកទេអត់បានទៅណាទេមួយរយៈពេលនេះបាទរវល់រៀបចំតុបតាប់តុបតាប់ក្នុងផ្ទះអញ្ចឹងបាទដល់ពេលហ្នឹងក៏យើងយកមកធ្វើម្ហូបចឹងទៅណាបាទម្ហូបបែបជនបទស្រុកស្រែចម្ការយើងនឹងឯងពេលខ្លះក៏មានម្ហូបឆ្ងាញ់ពេលខ្លះក៏មានម្ហូបបែបធម្មតាអញ្ចឹងណាបងប្អូនបាទត្រីសាច់បន្លែស្រុកស្រែចម្ការយើងនឹងគឺមានតែប៉ុណ្ណេះបាទហើយឥឡូវហ្នឹងពីរអ្នកបាទក្តាប់ចុងភៅខ្ញុំហ្នឹងគឺជាអ្នកដែលជំនួយការបាទលាងបន្លែធ្វើសាច់ធ្វើអីចឹងទៅបាទអញ្ចឹងបាទធ្វើឲ្យអាការធ្វើមុខម្ហូបរបស់យើងក៏វាងាយដែរបាទជាពិសេសក៏ឥឡូវហ្នឹងរៀងធំត្រឹសអញ្ចឹងពួកគាត់ណាក៏រហ័សរហួនធ្វើអីក៏រៀងថាបាទយល់ពីការងារបានច្រើនអញ្ចឹងណាយើងវាមិនសូវបាទហត់មាត់ហត់កអញ្ចឹងបានថាស្អីក៏ដោយបងប្អូនណាវាគ្មានអ្វីដែលពិបាកជាងអាចំណុចដែលយើងចាប់ផ្ដើមនឹងទេបាទអាពីរនេះដូចគ្នាដែរបងប្អូនទម្រាំថាបង្រៀនឲ្យគាត់ចេះបាទជួយកិច្ចការងារផ្ទះជួយអីចឹងចឹងណាបាទមិនងាយទេហើយដូចថ្ងៃនេះចឹងបងប្អូនបាទមិនដឹងមិនទេមួយរយៈពេលនេះពីរអ្នកបងប្អូនគេនឹងរៀងថារៀងដើមដើដាក់គ្នាណាបើថាឲ្យអាមីបាទធ្វើម្ហូបកាន់កាប់ដាក់ផ្សំគ្រឿងធ្វើអីចឹងអានេះដូចភៀងភៀងនឹងឯងបើថាឲ្យអានេះបាទអ្នកកាន់ការងារធ្វើមុខម្ហូបផ្សំគ្រឿងអីចឹងគឺអាមីហ្នឹងដូចថាដូចដូចដូចស្តុបយកតែប្របងប្អូនខ្ញុំសង្ស័យថាមានអាចំនួនផ្ទៃក្នុងឬយ៉ាងណាទេបានជាមុខម្ហូបមួយរយៈពេលនេះគឺចេញមករៀងថាផ្លែកគ្រឿងផ្លែករសជាតិណាបងប្អូនពេលខ្លះទៅប្រើឲ្យយកគ្រឿងនេះទៅចេញគ្រឿងនោះវិញកុយចឹងទៅយកគ្រឿងធ្វើទឹកត្រីឲ្យមីនីទីកូននេះមីនីម៉ែយកគ្រឿងទៀតដាក់មកមកជីក្រុមចឹងម៉ែលឿនឡើងខ្លាយឡើយនេះចាឥឡូវហ្នឹងមែនចាតិចតិចមកមើលសោកជួយភ្លូគ្នាមើលឆ្ងាញ់អត់ឆ្ងាញ់មិនដឹងជាឆ្ងាញ់មែនទែនឬយ៉ាងណាទេបងប្អូនហើយបាទមេដៃនេះគឺឲ្យលឿនណាស់ហើយយើងមកមើលនេះបាទទឹកត្រី7ទុំរបស់គេនេះគឺទំនងមែនទែនដែរហ្នឹងណាបាទហើយនេះជាស្នាដៃរបស់អានីបងប្អូនហើយខ្ញុំនេះជាអ្នកដែលបំពងត្រីទេបាទហើយចំណែកអាមីជាអ្នកដែលគេរៀបចំបន្លែប្លុកនេះបងប្អូនណាបាទមកចង្អេតែម្ដងបាទបន្លែចង់10មុខហើយបាទថ្ងៃនេះយើងបំពងត្រីរស់ញ៉ាំជាមួយនឹងនំបញ្ចុកបាទផ្ទាប់ជាមួយនឹងបន្លែប្លុកមើលទៅខ្ចីលវក់អូយបងប្អូនឲ្យទំនងណាស់ជាមួយនឹងបរិយាកាសអូយភ្លៀងរលឹមទៀតថ្ងៃនេះអញ្ចឹងបានថាខែវស្សានេះបងប្អូននៅខាងបាទសៀមរាបខ្ញុំនេះគឺឲ្យតែថាម៉ោង3ល្ងាចឡើងគឺដឹងថាភ្លៀងจะជ្រែកจะជ្រោចវិញនេះហើយហើយនេះបាទអូយើងដាក់ផ្គប់មានសាឡាត់មានស្ពៃមានត្រសក់អីចឹងមកបាទស្រោចនេះទឹកត្រី7ទុំជាមួយនឹងបាទត្រីបំពងរបស់យើងនេះគឺបងប្អូនហើយបាទឆ្ងាញ់ណាស់សម្រាប់ពួកខ្ញុំគឺពិសេសហ่าបងប្អូនមុខម្ហូបប៉ុណ្ណេះបាទគឺ បាទវាដូចម្ហូបហាងហើយសម្រាប់ខ្ញុំព្រោះមិនសូវមានអីសបោពោពីសដូចគេទេបាទមានអីធ្វើហូបនឹងអញ្ចឹងបងប្អូនបាទហើយនេះសំខាន់គឺមានក្តិបចុងភៅពីរនាក់នេះបាទជួយឆ្វេងជួយស្ដាំឲ្យខ្ញុំនេះអូយបងប្អូនបាទមិនសូវខ្ជិលទេរឿងធ្វើម្ហូបដោយសារតែបាទមានអ្នកជំនួយច្រើនហើយនេះបងប្អូនទឹកត្រីគេធ្វើគាត់តំណងទៀតទឹកត្រី7ទុំហ្នឹងដាក់ម្ទេសសម្ទេសខៀវម្ទេសក្រហមបែបម្ទេសអាចសัตว์ណាបងប្អូនអូយឆ្ងាញ់ណាស់អញ្ចឹងមិនថាបើធ្វើទឹកត្រី7ទុំដែលជ្លក់ជាមួយនឹងបន្លែត្រីសាច់អីហ្នឹងបងប្អូនណាបាទយើងដាក់ឲ្យរាងដិតហើយរាងហិលអញ្ចឹងណាកាន់តែឆ្ងាញ់ហើយនេះបាទ3អ្នកឪកូនលេងមកចង្អេហ្នឹងដាច់ប៉ិតណាបងប្អូនអត់និយាយលេងទេអញ្ចឹងពីខ្ញុំមានតែប៉ុណ្្នឹងបាទអរគុណជម្រាបលា។